អាមេរិកប្រកាសផ្ដល់គ្រាប់រត់គ្រាប់បន្ថែមគណៈរុស្ស៊ីប្រកាសកោតទោសចំពោះជំនួយអាមេរិកនៅថ្ងៃពុធម្សិលមិញនេះអ្នកនាំពាក្យសេតាវិមានអាមេរិកលោកស្រី Karen Jean បានរាយការណ៍ថាសហរដ្ឋអាមេរិកនឹងផ្ដល់ជំនួយជាគ្រាប់និងប្រព័ន្ធការពារដែនអាកាសហាម៉ាស់បន្ថែមទៀតទៅដល់អ៊ុយក្រែនហើយនៅក្នុងនោះក៏មានគ្រាប់រត់គ្រោះទំលុះដែកថែផងដែរយោងតាមសារព័ត៌មានរយទើបានបន្តថាក្រោយពេលដែលទទួលដំណឹងនេះប្រទេសរុស្ស៊ីបានបញ្ចេញប្រតិកម្មភ្លាមៗហើយនៅក្នុងនោះដែររដ្ឋាភិបាលទីក្រុងមូស្គូក៏បានប្រកាសកោតទោសអាមេរិកចំពោះការផ្ដល់គ្រាប់រត់គ្រោះទំលុះដែកថែតាអ៊ុយក្រែនផងដែរយ៉ាងណាមិញសេចក្តីប្រកាសពីជំនួយខាងដើមបានកើតឡើងមិនយូរប៉ុន្មានបន្ទាប់ពីភីគីអ៊ុយក្រែនបានរាយការណ៍ថាមនុស្សយ៉ាងហោចណាស់17នាក់បានបាត់បង់ជីវិតយ៉ាងអនោយធម៌ដោយសារតែគ្រាប់មីស៊ីលរបស់រុស្ស៊ីវាយប្រហារចំផ្លូវផ្សារដ៏អ៊ូអរមួយកន្លែងនៅក្នុងពេលដំណើរគ្នានេះប្រធានាធិបតីអ៊ុយក្រែនលោក Zelensky ក៏បានជួបជាមួយរដ្ឋមន្ត្រីការបរទេសគឺលោក Anthony Blinken នៅក្នុងរដ្ឋធានី Kiev ផងដែរដើម្បីពិភាក្សាអំពីកញ្ចប់ជំនួយយោធាថ្មីនៅក្នុងទំហំទឹកប្រាក់$1,000,000អាមេរិកនៅក្នុងជំនួបដ៏សំខាន់នោះលោក Zelensky ក៏បានសម្ដែងក្តីដឹងគុណយ៉ាងខ្លាំងទៅដល់លោកប្រធានាធិបតី Joe Biden និងជំនួយការរបស់លោកផងដែរដែលបានផ្ដល់ជំនួយជាធម្មពលគណៈដែលរដូវរងាកំពុងតែចូលមកដល់ថ្មីថ្មីសូមបញ្ជាក់ថាលោក Anthony Blinken គឺជាមន្ត្រីជាន់ខ្ពស់អាមេរិកដំបូងគេដែលបានធ្វើដំណើរមករដ្ឋធានី Kiev ដល់អ៊ុយក្រែនចាប់តាំងពីពេលវាបកទ្រង់ទ្រាយធំចាប់ផ្ដើមឡើងកាលពីខែមិថុនាមកសូមបន្ថែមថាអ៊ុយក្រែនតែងតែរាយការណ៍ថាការវាបកដំណើរការទៅមុខនឹងជោគជ័យយ៉ាងហូរហែគណៈប្រមុខដឹកនាំរុស្ស៊ីលោកពូទីនបានឌឺដងផ្លែផ្កាថាការវាបកនោះគឺជាការបរាជ័យទាំងស្រុងទៅវិញទេ